េងដឹងហើយថាសង្សារកំពុងក្បត់គេមានប្រពសេងហេតុអ្វីបងមិនលែងរកអ្នកផ្សេងមកជំនួសអូនទៅឆ្លើយតបទៅគេមិនរួចលួចទឹកទេម្នាក់ឯងតាមទងពួរណែនខំប្រឹងទុកមកអើខ្លួនមិនខឹងគេដែរសួរបងដឹងម្យ៉ាងទេស្ងួនគឺបងមិនអាចរួចគ្មានអូនបងព្យាយាមថែអស់ពីចិត្តគ្មានសល់អ្វីសម្រាប់ខ្លួនទោះបីអូនទុកបងមិនស្មើរួចគេសុំតែម្យ៉ាងគុំទៅណាចោលបងធ្វើយ៉ាងម៉េចបើបងបងភ្លេចបងភ្លេចអូនមិនបានត្រឹមហាមចិត្តមិនឲ្យក្បែរក៏បងកែមិនបានផងលុបនួនល្អមិនបាត់ពីចិត្តលុបអាទឹកមិនអស់ពីខ្លួនឲ្យភ្លេចស្មូនដូចឲ្យភ្លេចដកដង្ហើមសុំត្រឹមតែមួយនាទីដីស្រឡាញ់បងក្នុងមួយថ្ងៃបានតែប៉ុណ្ណឹងក៏គិតថាគ្រប់គ្រាន់ឲ្យតែអូននៅទុកបងជាមនុស្សម្នាក់ក្នុងបេះដូងពេញចិត្តសម្រាប់ជីវិតសម្រាប់ជីវិត
នោះម្នាក់ពេញចិត្តសម្រាប់ជីវិតមនុស្សម្នាក់